เรียบสู้องค์ปนปริยมิตรจูบนิสาเจตไหมថ្ងៃនេះខ្ញុំនាំមកនៅម្ហូបខ្មែរយើងមួយមុខគឺខតំពាំងបាទខតំពាំងនិងត្រីកន្ទុយលឿងត្រីនេះស្រុកយើងប្រហែលជាអត់ទេដឹងត្រីកន្ទុយលឿងហ្នឹងនៅបរទេសគេហៅថា yellow tail នឹងខ្ញុំនឹងខត្រីដែលស្ទូចបានមកគឺត្រីកន្ទុយលឿងនិងត្រីទូណាបាទដូច្នេះសូមបងប្អូនចូលរួមតាមដានតើខ្ញុំខត្រីនេះរបៀបណាជាមួយនឹងទំពាំងបាទនេះជា yellowfin fish បងប្អូន yellowfin fish ធំល្អណាស់បងប្រហែលជា3ទៅ4គីឡូបងប្អូនដូច្នេះខ្ញុំនឹងធ្វើត្រីនេះជាត្រីសមុទ្រស្ទូចបានមកខ្ញុំនឹងកាត់វាកង់ខធ្វើម្ហូបម្ដងបាទខត្រីម្ដងហ្នឹងហើយសូមបងប្អូនចូលរួមតាមដានតើខ្ញុំខត្រីនេះរបៀបណាខ្ញុំអត់ប្រសពដែរតែព្យាយាមសាកមើលខ្លាចមានរសជាតិឆ្ងាញ់អូខេបងប្អូននេះត្រីមិនបងប្អូនធ្វើរួចហើយបងប្អូនត្រីដែលស្ទូចបានហ្នឹងគឺyellowfin ហ្នឹងខ្ញុំកាត់ជាកង់ជាស្រេចហើយខ្ញុំនឹងចាប់ផ្ដើមខត្រីបាទហ្នឹងហើយបងប្អូនចូលរួមតាមដានហើយនឹងសូមជួយចុច like subscribe ផងបងប្អូនហើយចែក share រំលែកទៅដល់បងប្អូនយើងហើយក៏ទស្សនាផងឆ្នាំងលើចង្ក្រាននេះបើកពីឲ្យក្តៅមកបើកភ្លើងឲ្យក្តៅទៅឲ្យឆ្នាំងក្តៅទើបចាក់ស្ករចូលឲ្យកូរស្ករនឹងឲ្យក្រហមចូលក្រចូលបងប្អូនកូរស្ករនេះឲ្យវាក្រហមទៅស្ករក្រហមហើយបានយើងដាក់ពីចេងដាក់ស្ករដាក់ខ្ទឹមចូលទៅបានចាក់ត្រីចូលហើយស្ករក្រហមចាក់ត្រីចូលទៅបោលត្រីជាមួយស្ករនឹងឲ្យវាចូលជាតិឲ្យសព្វទៅបងប្អូនត្រីនឹងឲ្យវាពុះនឹងចូលជាតិស្ករជាតិប៊ីចេងចូលសុបឲ្យសព្វហើយយើងដាក់ទំពាំងចូលហើយចាក់ទឹករំងាស់វាបន្តិចទៅឲ្យឆ្អិនទៅចាំធ្វើមើលសាប្រៃបាទចាក់ទំពាំងចូលហើយកាលណាយើងចាក់ទំពាំងចូលយើងអត់កូរវាខ្លាំងទេបងប្អូនអត់ទៅកូរខ្លាំងទៅត្រីសាច់ត្រីបែកអស់ដូច្នេះយើងដាក់អញ្ចឹងហើយយើងគ្របវាទៅចាំចាក់ទឹកទៅគ្របវាឲ្យវាពុះមកស្ទុះសិនពុះទឹកឲ្យអស់ជាតិទឹកត្រីឆ្អាបអីហ្នឹងវារីងហើយបានចាក់ត្រឹមតែយើងទុនហើយបងប្អូនទឹកវារីងហើយយើងថែមទឹកងាស់វាទឹកល្មមមកលិចពាំងនេះបានបងប្អូនរួចហើយយើងទុកឲ្យវាពុះទៅឲ្យវាចូលជាតិឲ្យសព្វទឹកពាំងនឹងឡើងទន់ទៅបានយើងហើយសម្លខ្ញុំពុះហើយខទឹកពាំងជាមួយត្រីកន្ទុយលឿងពុះហើយបងប្អូនខ្ញុំភ្លុកនេះជាដើមខ្ញីបងប្អូន
កាត់ដល់ខ្ញីដាក់ឲ្យវាកាត់ជាតិឆ្អាតកាលណាបើយើងអត់មានខ្ញីយើងប្រើដើមវាក៏បានដែរកាត់ដើមវាដាក់ដំដាក់ទៅវាជួយកាត់ឆ្អាតខ្ញុំឆ្អិនហើយបងប្អូនខ្ញុំបិទភ្លើងចេញហើយនឹងដួសញ៉ាំតែម្ដងបាទអូខេបងប្អូនហូបខ្ញុំរួចហើយនេះខរបស់ខ្ញុំខទំពាំងជាមួយត្រីកន្ទុយលឿងញ៉ាំជាមួយនឹងបាយការ៉េអង្ករខ្លីបាទអង្ករការ៉េបាទបាយនឹងរាងស្អិតក្របខ្លីឆ្ងាញ់ណាស់បងប្អូនអង្ករការ៉េអស់អង្ករខ្មែរទិញអង្ករការ៉េម្ដងហើយនេះស្លទំពាំងខទំពាំងជាមួយត្រីកន្ទុយលឿងហ្នឹងហើយបងប្អូនសូមអរគុណដែលបានតាមដានចូលរួមបាទ